សួស្តីកូនកូនអ្នកគ្រូនឹងណែនាំឲ្យកូនកូនទាំងអស់គ្នាអានស្រៈនិស្ស័យតាមពួកអអញ្ចឹងការអានតាមពួកអនេះយើងមិនប្រើពាក្យស្រៈទេគឺយើងអានតាមរបៀបនេះមេរៀនទី3ស្រៈនិស្ស័យអានស្រៈ23តួយើងនេះតាមពួកអចឹងយើងអត់ប្រើពាក្យស្រៈអាទៀតទេយើងប្រើពាក្យថាអ៊ីអ៊ីអ៊ីអ៊ឺអ៊ឺអ៊ូអ៊ូអ៊ូអឺអ៊ឺអ៊ីអេអែអ៊ីអូអ៊ឺអ៊ុំអ៊ុំអ៊ាំអេអ៊ូអែអ៊ូអ៊ូអែអ៊ូអែអ៊ាំអ៊ុំអ៊ុំអ៊ឺអូអ៊ីអែអេអ៊ីអ៊ឺអឺអ៊ូអ៊ូអ៊ូអ៊ឺអ៊ឺអ៊ីអ៊ីអ៊ីចឹងការអានស្រៈនិស្ស័យតាមពួកអនេះចឹងស្រៈអ៊ូមួយស្រៈអ៊ឺមួយស្រៈអ៊ីមួយអញ្ចឹងស្រៈ3នេះមិនដូរសូរទេអញ្ចឹងបើយើងអានតាមពួកអនៅតែស្រៈអ៊ូស្រៈអ៊ឺស្រៈអ៊ីបើយើងអានតាមពួកអគ្រាន់តែយើងមិនប្រើពាក្យថាស្រៈយើងអានថាអ៊ូអ៊ឺអ៊ីអញ្ចឹងសូរវានៅដដែលគឺ3ស្រៈនេះ1 2 3គឺស្រៈអ៊ូស្រៈអ៊ឺនិងស្រៈអ៊ីមិនដូរសូរទេគឺស្រៈអានស្រៈអ៊ូស្រៈអ៊ឺស្រៈអ៊ីអានតាមពួកអគឺអ៊ូអ៊ឺអ៊ីនៅតែដដែលមិនដូរសូរទេអញ្ចឹងកូនហាត់អានជាមួយអ្នកគ្រូទាំងអស់គ្នា